ាទជាពេលនេះព័ត៌មានរបស់អ្នកទាំងអស់គ្នាបានទស្សនាត្រូវបានបញ្ចប់សូមអរគុណសូមជម្រាបលាអូខេហើយអូនអើយមកហូបចាំណាអូខេអោអោអាអូវើអោអ្នកស្រាប់ជួបបញ្ហាដោយពួកគាត់ចាស់ចាស់ចឹងត្រូវអត់ខ្លងអ្នកទាំងអស់គ្នាអាចដាច់ចចប់ហ្មងរឿងឈឺរឿងអីហ្នឹងណាគឺធ្វើការយូរឈឺឈរតិចក៏ឈឺឈរយូរក៏ឈឺអង្គុយចប់កាច់ឆ្វេងកាច់ស្ដាំក៏ឈឺត្រូវអត់ឥឡូវហ្នឹងណាអ្នកទាំងអស់គ្នាលែងមានបញ្ហានឹងទៀតហើយមកតាមខ្ញុំមកនេះឧបករណ៍ហាត់ប្រាណនេះដែលឧបករណ៍ឈរប្រចាំហ្នឹងណាគឺជួយសម្រួលបញ្ហានឹងទាំងអស់ហ្មងចង់ថាឧបករណ៍ហ្នឹងមិនចាតោះអ្នកទាំងអស់គ្នាចាំខ្ញុំប្រាប់អ្នកទាំងអស់គ្នាពីវិធីប្រើប្រាស់ឧបករណ៍ហាត់ប្រាណហ្នឹងមកខ្ញុំសោចឹងណាកាប៉ាត់ខ្ញុំប្រហោងពូឲ្យអ្នកនរគ្នាគាត់ថាចេះឧបករណ៍ហ្នឹងណាគឺជួយសម្រួលនឹងកសៃខ្នងអ្នកនរគ្នាឲ្យស្រួលលើកដំបូងណារៀងប្រហោងពូតិចហើយប៉ុន្តែអ្នកនរគ្នាធ្វើតែ2ទៅ3ដងអីហ៎សមណាហើយមានអារម្មណ៍ថាខ្នងហ្នឹងណាគឺស្រួលខ្លួនជាងមុនហ្មងវាជួយសម្រួលកសៃឈាមក៏ដូចជាឆ្អឹងខ្នងផងដែរហើយឧបករណ៍ហ្នឹងណាគឺជាកដោពិសេសមួយហ្មងដែលតែងជូនអ៊ំអ៊ំចាស់ចាស់ប៉ាម៉ាក់ដែលគាត់មានបញ្ហាជាមួយឆ្អឹងខ្នងហ្នឹងណាត្រូវហ្មងខ្ញុំផ្លេចថាដើម្បីតំណាក់តំណងនឹងទិញឧបករណ៍ហាត់ប្រាណនេះតាក់តងទៅតាមលេខទូរស័ព្ទនៅខាងលើទៅឬក៏ទិញតាមខ្ញុំក៏បានដែរព័ត៌មានមិនថែមចាំសួរតាមខ្ញុំឬក៏លេខទូរស័ព្ទនៅខាងលើអរគុណសម្រាប់ការទស្សនាវីដេអូនេះបាយហាត់ប្រាណបន្តទៀតទេណា